ន្ធីអត់ដឹងខ្លួនអិច្ចសវណ្ណៃច័ន្ទបុផាកន្សែងសោកាធម្មយុលប្រកើយហេតុអីក៏ប្រមិនភាំងអើយពេលឡៃនេះមកស្លាប់បញ្ញាចាប់បានឥឡូវហើយប្តីឆ្ងល់នេះចង់និយាយឆ្ងល់ឡៃពេកក្តីជ័យនៅតែមិនបើកភ្នែកអោបន្ទូកម្មញ័យអើយក្តីមូលក្តីមូលរត់ទៅលក់ស្រួលទៅទៀតណីអើយអិច្ចសវណ្ណៃច័ន្ទវផាអាខ្លួនជាស្រីនាងជួយដោះប្តីឲ្យបានគង់ជីវិតនៅបើចឹងភ្នែកមើលឪអាកពន់ក្រុងយក្ខ័យក្រនតងារប្រផាំងត្រាអុជសវណ្ណើយច័ន្ទបុផាបុតយោទុសាប្រខានជ័យយកទៅលាក់ទុកមិនតាន់បានអពុកលាក់ទុកក្រោមកន្លែងស្រីអកពន់ងាកមុខកៃមើលមកដៃទៅយើកូនស្រីសែមកពុកអួតតកូនមិនត្រូវការចោះធ្នូសខាន់ថ្លាលក្ខណៃណាបាត់ពីដៃសម្ដេចព្រះបៃតាច័ន្ទបុផាអត់ដឹងទេស្រាប់តែភ្ញាក់ឡើងឃើញគេចូលសង្ងំទុំនឹងកន្លែងស្រីខ្លួនកូននៅទំនេរមិនមែនស្រឡាញ់គេទេបបោបៃអេដេចនេះក្តេចមកកណាត់ថ្ងៃមកយល់លៃវងត្រូវបល័យសមុកសន្ធិអត់ដឹងខ្លួនអើយអូនណាយណាបូនអញញាយកើតជាស្រីកើតជាបលយ៉ាងណាជួយជេថាឲ្យរួចពីភ័យអេមបើចឹងកាប់ឲ្យឆាប់ទៅអីឪកំទុកយកឲ្យបាត់ពីមុខតាទុកបាំងបាត់នឹងកូនស្រីអាយ៉ាងសើចគេមិនស្រឡាញ់គេមែនអីកូនអីបើកូនមិនស្រឡាញ់គេឪពុកមិនសម្លាប់ទេទុកឲ្យកូនឯងនៅក្នុងបុរីចៃបៃអាមនុស្សាកាត់ជាមាទាំងរាត្រីបើចឹងពេជ្ឈឃាតដីឯងកុំបង្អង់អីចាប់ចងអានឹងទាំងថ្ងៃពឃាតឲ្យខ្សែជន់លុយជីវីបើពេជ្ឈឃាតដីអ្នកទាំងពីរសវាសុផ្លិតដីឡើងពីដីទៅដល់ដាំងក្នុងធំពេលព្រលឹមចាក់សោចប់ហើយសែងត្រឡប់សណ្ដៅដីយល់ប្រោះបងឲ្យគ្មានដឹងអីលោកសន្ធិណាប្រោះបងអញនាងលោកមើលពីក្រោយខ្នងស៊ីសោកបោកខ្លួនជាស្រីអញញាយមិនដឹងនៅទៅអីចង់ក៏ឥឡូវហើយណាម្ចាស់បងចំណែកនាងច័ន្ទបុផាអើយបណេតៃត្រានាងធ្លាំងក៏ក្ដុកអើយ
ណែជាមកខាងឯឈៀងមើលឪពុកនាងយភៈទៅមើលឲ្យប្តីមកយល់ប្រកបងហើយគេសែងទៅហើយលោកសន្ធិអើនាងយាងចោលផ្លែតមកដល់ឡៃដៃដុតធូបប៉ុនគុំមកស្័យនឹកបងបើថៅដៃបងឲ្យជួយប្តីបូនឲ្យឆាប់អើយលៃវងមានទុកដល់ស្លាប់អញ្ជើញឲ្យឆាប់បងជាបាថៅដៃនឹកនេះចាំជាមហានឹកពីវនេះវៃស្វាមកព្រឹកអត់មានឃើញស្វាព្រៃចាន់បុផាមិនដឹងជាបើកូនណាមានជាមនុស្សអីឯគាត់នោះតាំងទៅវាបានឲ្យស្រីញាតិតៃទៅករិតបញ្ញឹកពេលបលប់យកក្រាន់ទៅត្រឹកទៅបញ្ញឹកគ្នាមកយកបឋមនឹងថ្ងៃបានជាស្វាកំពុងទៅញឹកចាន់បុផាននឹកស្វាមិនដឹងអីមយូលចៅអីស្អីយៈសែងដល់កណ្ដាលព្រៃបានស្រាក់បល័យសណ្ដំអីយៈព្រះអង្គក៏បើកប្រះនេត្រត្រាលើកទៅហោះអោបចាន់បុផាស្វានជានៅជាមួយស្រីយំកណ្ដុំឆែកឆាជាប់ទ្រង់យៈអញអត់ដឹងខ្លួនទេណីស្មាននៅលើក្រែបន្ទុំមូលកំមសែមស្រីអេសវណ្ណអូនឯចន្ទបុផាស្រីបើអូនឆ្លាញ់ប្តីហេតុអីមិនដាស់គើយបងទុកហើយយ៉ាងពេលនេះបងសូមលាស្រីស្មានសមកអកវិពុកបានជាប្រុសចូលរួមនិស័យបើដឹងចិត្តដាច់ទៅម្លឹងអត់ទៅទីពឹងឲ្យជាប់និស័យបងសូមលាស្រីធ្វើម៉េចនិស័យបានទេត្រឹមនឹងឲ្យដៃមនុស្សមីទាំងពីរអីណាខ្ញុំមិនសិនធប់ជាប់ត្រង់យៈទាំងពីរអីណាមកឲ្យឆាប់វៃមិនតាន់ឃើញមុខម៉ែអ៊ូស្លាប់ក៏ដាល់ផ្លូវដោយសារស្រីអេអង្គរនឹកដើមជាមនុស្សអីមិនបោះពួយពីព្រៃលឿនមកតែម្ដងមកដល់សំដៅនគរអយ្យបោះកៃពួយលឿនដល់ថ្នាក់ពីអីជីមនុស្សអីមិនច្បាស់ជាបើអង្គបានចាន់បូផាបានជាបើគូណានឹកដើមឯព្រៃអីសេះហោះមកដល់ពាក់កណ្ដាលឲ្យផ្លូវមើលទៅឃើញទៅព្រះអង្គចាក់ចំដោយគេភ្ញាក់ជាប់ទ្រង់យ៉ាងទៅហើយវៃអុយតៃណាទៅអបថៅដៃអួតទៅឯងនៅកែកាប់វៃចុះហេតុអីយ៉ាក់ចាប់ព្រះអង្គបានអ
អញឲ្យទីពឹងកម្មណៈនឹងទេឥឡូវបើស្លាប់ប៉ប៉ុណ្ណីគេអញមិនដឹងនៅយឹមពឹងអីចំណែកបែកខាងស្វាយៈក្លែមស្រាអស់ទីដឹងរីអេបើសិនជាអត់ពីច្បាស់ថាអ្វីដៃត្រឡប់ទៅស្អីអីវិញឥឡូវសិស្សយំនេះចង់និយមអីពេកបោះយុទ្ធការបបេះកៃមេឃទឹកកៃភ្នែកយោដាប់ដីព្រះអង្គអត់ស្រាយអាត្មាបានចាន់បុផាទុំត្រលថ្ងៃបើចឹងអញអាយមនុស្សអីមីក៏ទៅរកវត្ថុដៃក្រែងបានត្រីយ៉ាងទៅលាំងឯណាអើយចង់ករាយខ្វាមេឃភ្នែកគួយគុណគ្រប់ទឹងទីភ្នែកសែងពីជីគុណគួយរកមើលបថៅដៃក៏លេចទៅជាងកែភ្នំក៏ពុំទៅជើញក៏មុំគៀនគុំមិនស្អីសែងមើលឃើញបថៅអីដៃមនុស្សមិនជេរពីខ្វាមេឃម៉ៃអើយអានដល់ធាននៅឯនេះទេគាត់ឯងនឹងនៅខោជាងគេនេះបានចំជាបថៅដៃព្រះអង្គមានទុកថ្ងៃនោះមកព្រឹកគាត់ឯងបញ្ញាក់គ្នាទាំងថ្ងៃនឹកទៅជឺចិត្តតាយពេកក្រៃអាយ៉ែដល់ដៃដាក់បថៅដៃមកជើងសិនអីស្វាតាំងផ្លាក់ម៉ាស៊ីននៃប្រូលេខបចេះត្រង់ដាំទីងសណ្ដៅទៅដីបោះពួយលឿននៃអចាធៈស្វាមកឯងមកដឹងដៃមកជើងងៃសេះមិនមែននឹងងាយអីញាតដៃដៃស្រីអបតបាយអើយអីស្វាគេនឹកកៃស្វែងឆ្ងាយតាំងឯក្ដៅដកបថៅដេញឯកាប់សេះមកពីកំណិតនឹងឯងមិនផេះចាំបាច់មកចិនឯងនឹងអញឯអីបើចង់បានដែរណែវើយសម្លាញ់តំតែប្រាប់អញយកបានទី3សេះថាណែកុំកាប់ចាំអញប្រាប់មកយល់ទីមណ្ឌលជាប់ទ្រុងយ៉ាក់កំពុងតាក្រោះផ្សែងពេញទីព្រៃនោះសគ្រឿងអាវុធថ្លាប្រកូណាអលីងពីដៃគាត់យើងអើយកំខឹងអីអញវាភ័យពេកបានជាលបុតថាឯងមកជើអើយស្វាលឿចឹងក្តៅអីដូចភ្លើងបើអង្គជាប់ទ្រុងយ៉ាក់មិនក៏មិនថាឯងក៏មិនចោះប្រាប់ចុយបៃអាយោគេកាប់មកដល់ថាអញសឹងត្រង់តាសៃក៏ឯងនឹងអញពងទៅបើជើចក្មុំចំតាសៃវាជុំមិនមែននឹងងាយអីយោលៃវងគង់ព្រះបរមីត្រូវបានចាន់បុផាស្រីផ្ទុំតលថ្ងៃអរុណរះសេះថាណែបងបថៅដៃទៅតាមមនុស្សមីសេះគឺសេះឆ្អើតចិត្តណាស់អត់ទៅតាមម្ចាស់ឲ្យសើគត់ចុះលើដៃគូតក្រោះអត់ទៅតាមទេវីព្រះអង្គអត់ស្ដាយអាត្មាបានចាន់វោផាទុំតលថ្ងៃមិនមើលរឹកនាយវថៅដៃបើអោបមកព្រៃខ្មោចអាណាដឹង
សេះថាណៃបងបើថៅដៃទៅតាមនុមីឲ្យចាប់ទៅទុកកៃយូយៈសម្លាប់កំពុងតែផ្សែងពេញទីព្រៃនោះសាគ្រឿងអាវុធថ្លាប្រកោណាលីងពីដៃបើសិនយកស្ដាច់រួចពីឲ្យទុកភ័យឈ្មោះបើថៅដៃលបីតាស៊ូតាទៅមុខគេសុផ្លែកៃសាយគេថាតកុតទីអីបងភាជីបងអញមើលភ្នែកអីខ្ញុំទាំងពីរនេះអីបើថៅដៃបើសិនជាអង្គសុគតសុកចិត្តទៅដុតតាអីស្អីខំរៀនសិលមកជាប់ទាំងថ្ងៃយប់ថ្ងៃយកស្ដាច់មិនរួចពីភ័យដុតអីស្អីឥឡូវហ្នឹងអើយចាំសេះឯងបោះយុទ្ធការចាំស្វាក្លែមេចាំអញព្រូលេខទៅយកព្រះបារមីអញប្រាប់ហើយច្បាស់មួយម៉ោងកន្លះដល់មកហើយវៃសេះឮចឹងចាំយកឲ្យក្រៃមនុស្សមីបោះយុទ្ធការចាំស្វាក្លែមេវិញស្វាព្រូលេខសំដៅតំណាក់ដល់លោកមើលស័ក5យៈសិតទៅស័ក2និងស័ក3កំពុងតាក្រោះគូស្នាបកករណានឹកបថៅដៃវិញស្វាគិតគីអញឯងគិតលីយោបល់យ៉ាងណាឥឡូវចុះទៅជាស្វាក្រែងលោបៃកាឡៃតែឆ្លោះណាហើយឲ្យចេះទៅចុះអញក៏គិតក្នុងចិត្តគិតចុះសំដៅទៅដីចុះគៀនវាំងតំណាក់ដល់លោកមើលស័ក5យៈកលានស័ក5ត្រួតលោកស័ក3យកបានដោយយណុកកុំអោយកើតទុកពីកាប់វៃអើយបញ្ញាមមណាស់នីយបថាវៃដៃអវៃម៉ាស៊ីនចុះក្បែរដំណាក់ដដល់លោកមើលស័ក5យៈសំលៀកបំពាក់ខោអីអោអីនឹងក៏លោកមើលតល់តែស្បាស់ថយឲ្យមកតាំងសូត្របលីក្លាប់បៃប្រានបានយយៈដំណប់តបតែងសំលៀកឆ្លៀកវៈទៅយយៈកាន់ថ្មងសតីដុកពោះប្រប៉ុនកជឺដើរកាត់ព្រៃលឺអីបែបសំរាំងស្រំជើងសម្បាក់តពាំងមានវ៉ែនតានីរីកាដៃគឺខ្វល់បែបងីងើពោះប៉ុនកជឺកាន់ថ្មងសតីអើសាក់ប្រាំមីយាងកជិតសាក់ងៃពីកផិតស្ទុកកៃមិតទៅផ្លុំកចែអាយ៉ៃអីតបរាប់បីពុលៃចាំកំណប់សាក់ប្រាំកត់តៃវើយាយោខ្លៃសាក់បីកផិតស្ទុកកៃមិតពុលប្រដាប់ប្រដាយចាំកាន់ឲ្យគ្រប់ដៃកំលឹងឡើងលើត្រឹមដូចគេស្រិតចាំទទួលព្រះទ្រង់រិតលោកនឹងមកកត់តិចលោកវៃលោកនឹងកាយសម្បើមណាស់ទំផ្លាស់មកប្រមាណថ្ងៃអើឯកសាក់ពីកផិតស្ទុកឯមិនប្រាប់លោកសាក់3គុំណប់ត្រុលប្រសើរគ្នាគុលសឹងតែបាក់ប្រៃសាក់5ក្រំទៅលើកដៃលោកសាក់3បងមានស៊ីអាមាតបាអើយបន្ទន់កាយហើយម្ចាស់កាយយាងវិប្រាំងថ្ងៃប្រាតម្ចាស់យាងមានកាអីសាក់5ថានឯងស្ដាប់ខ្ញុំម្ចាស់កប៉ុននៃយៈកាពីបរិយ
ឲ្យខ្ញុំមកត្រួតត្រាណែវើយកងសេនាយកអ្នកទុំមកខ្ញុំវៃកាប់សម្រាប់ឲ្យទៅកុំឲ្យសែងចូលប្រាំងសេមានឹកច័ន្ទបុផាក្តៅក្នុងបតីយកអ្នកទុំមកខ្ញុំវៃសម្រាប់វាឲ្យសូនខ្សៃមិនឲ្យចូលបរិយអីវិញអីសាក់ពីកផិតស្ទុកកៃមិតប្រាប់លោកសាក់ប្រាំតាមយណាំអីដូចប្រកាសបយុយបេម៉ត់អីប៉ុណ្ណមីដៃអីគាត់ឯងខ្លាចអីខ្ញុំធំលឺលោកកៃណៃអាម៉ាតបប្រដាប់បដាក៏ដូចទៅមុខអង្គុយអាងុកពីពេញព្រៃសាក់ប្រាំយួរត្រង់ដៃស្រាយអាគ្រោះចេញពីសាក់បីត្រង់ដាច់មិនដូចឆ្ងាយអីសំឡុតស្ដាច់ភ័យមកកណាត់ព្រឹកមកយល់រងអើយភីវនីទៅអើយកំបាំងអង្នឹងកុំយកទៅផ្លូវមនីចាត់ដៃអីនេះអាងតែមានន័យរិទ្ធសមុកមិនគិតទល់ម៉ោង8ហើយអើយបងឯងបងបើថៅដៃសាក់ប្រាំបៃយ៉ាប្អូនឥឡូវហើយយ៉ាស្លៃថាណៃវៃកំណឹកកៃស្វាឲ្យតែមកក្លែមស្រាឲ្យម៉ត់អញ្ចឹងបន់ទៅជួបគាត់នឹងចាប់ញិចដូចចៃភាវនីឲ្យចាប់ទៅមកឥឡូវនឹងថ្មងសេតៃអេងអីលោកសាក់ពីរនិងសាក់ថ្ងៃ3ជលុំគ្នានៅអីក្នុងព្រៃតែគាត់ថាវាយតិចវាយឥឡូវនេះចង់ជាមានរបៀបកលនៅសៀមរាបសាក់4កលាស់ឥឡូវវាយនឹងឡើងស្មើណាស់មកសងសះមកសឹងជ័យក่อนយើងអើយប្រុងស្មារតីចិនអូអស័យបាត់ទ្វីទាំងអស់កើយអើយណោយួយត្រង់ដែកដើយស្រែកឆ្ងាយវិយៈសណ្ដានអើយស្ដាប់អីចាក់មយូលវងថ្មិចបនេត្រាទន្ទិញបល័យមិនដឹងងាយជាស្វាបកូនណាស្មានិយៈភ័យអើយភ័យយួរត្រង់ដែកឆ្ងាយវិសៈ3កលាខ្លួនផលទៅយបថៅដៃទឹងវិដៃហោះកប់មេឃអើយអីស្វាគេសាច់គេជួញញ៉ៃគ្រុញមាត់គេតកហូនញ៉ៃហូនម្ចាស់កំភៃមានទោសប៉ុណ្ណឹងបងកំភៃបើសិនជាយ៉ាងសម្រាប់ស្័យចាក់សាំងដុតអីស្័យបូជាទាំងថ្ងៃមិនចាំជ្រេដៃមកខាងយួយត្រង់ដែកដៃមកខាងដើស្រែកឆ្ងាយវិយៈសណ្ដានលើស្ដាប់អីជាឋានឯមយលវងពីវនីហើយទៅអេងហេតុគូតមកយៈសញ្ញោចាំដាក់ថាយៈវើយៈវើមុខឲ្យយៈវើយាយោខ្លីតែកំណប់មិញគឺព្រៃអបថៅដៃទេអាពួកម៉ាអឹង
ហើយលោកសាក់ពីរនិងសាក់ថ្ងៃ3ឬសូសំដីចាប់កំភ្លើងស្រែកថាកនយើងគេយកម្ចាស់គេទៅហើយវៃមានស្វាពីណាស្វាបើថៅដៃកន្លែងធ្វើសាក់5យកទៅទៀតទៅសំទូលលុយដឹងផ្លូវគិតតែទៅចាញ់បោកស្វាព្រៃខ្ញុំបាទក៏បានយានាំពិតជាដូចសាក់5បានកំណប់វាសឹងអាយ៉ាព្រៃវលេងបោកឯងប្រាំងពេញទីបងមៀកស៊ីដាក់លុយសាក់3អើយអាកពាន់បានស្ដាប់បៃសូសំដីអើយក្ដៅជួលក្នុងបន្ទៃហក់វិទែនសៃក្រេអាសនាបៃចកាដើរទៅប្លង់តាំងថ្ងៃឡើងឈរចាប់រដ្ឋយោនគរចំណុះយកកោក្រើកលបើកទាំងអស់100ចំណុះនៅសល់តែស្រីស្រីពលយ៉ាងបតាំងកលាណែនសីមាគ្មានឃើញថ្ងៃអើយអញ្ញាយខ្លួនជាស្រីនឹកទៅអសូរប្តីបងបានអីតនឹងអើអញ្ញាវិថ្ងៃនេះកៃតទៅកំពុងយំសោកដុតធូបមួយដៃវត្រាហើយវត្រាទៀត500ជាតិឯមូលនឹងប្តីជាកម្មគូនិស័យធ្នូសារបខណ្ឌជ័យស្រីលក្ខទុកក្រំក្រែមិនទុំបានយបោកខ្លួនយំនឹកដើមដល់ទៅប្តីនូសានៅឯខ្ញុំលក្ខមិនធានបានយកទេម្ចាស់ថ្លៃពលគេជាងៀតដីបងបានអីតនឹងអើអោបលឹងស្រកៃពេលពៅនាងក៏នៅអាសូរប្តីអូនអើយអូនកិនសែងសោកទុនខ្លួនបោកលឺក្រែតែនកលៃអេងអើយបងអើយយានជំនិះបងមនុស្សមីគ្រូសោប្រខណ្ឌថ្លាបងហោរាទាយមើលទៅបានយ៉ាងហើយនៅត្រូវទៅទាយបងមនុស្សមីបើបានយ៉ាក់ហើយសេះកាយវិលទៅអីស្អីពលគេជាងៀតដីបងបានអីតនឹងយ៉ាងសេះចាប់លេខអីចាប់មតៈបានគុណគូទៅឃើញចាក់បន្ទុនអនៈព្រះសេរសីត្រាទូសអមិនតនបានយ៉ាក់ចាន់បុផាលៈក្រំកន្លែងស្រីព្រះអង្គត្រូវសណ្ដំមុនសិលបល័យវិញ្ញាណលោកដៃក្តែកឯក្តែកមិនភ្ញាក់យកមូសាទៅលាក់ងៃទុកឆាបោកកោពុកនឹកបថៅដៃកំតែបានចាន់បោផាបកូណាមរួចពីខ្សៃអើយអញញ៉ៃនឹកឡើងអសូរប្តីបងបានអីតនឹងអើអញវិញថ្ងៃនេះកៃតាទៅវត្រាហើយវត្រាទៀត500ជាតិឯមូលនឹងប្តីជាកម្មគូនិស័យទ្រូសោប្រខណ្ឌជ័យស្រីលក្ខទុកក្រងត្រែបន្ទុំអើយធម្ម
មយុលជាមណ្ឌលបុណីសារពេជ្រសម្ដេចបានស្ដាប់សេះហោរាណែបងសេនាអើយខ្ញុំជាមិនដឹងទេខ្ញុំជាមិនដឹងកិច្ចបើដឹងជាក្តីខ្ញុំយកមិនដៀលស្រីឯលោធ្នូសបខាន់ថ្លាច័ន្ទបុផាលៈនៅកលែងស្រីបងឯមនុស្សមិនលៃបានឬទេបើសិនធ្នូសនៅយៈត្រូវសួរបញ្ជាក់លោកនាយបើថៅដៃបើបងជួយប្អូនមិនបានទេបានអីតគេលូបើថៅដៃអើយចែលឿចឹងតាំងសាយគេឆ្លើយថាកុំបាច់ធ្នូបើខាន់អីចង់ពោទាំងស្រីយកថែមើទៀតសេះនិយាយមែនឬក៏និយាយលេងទូលមិនគុំមិនមែនកូនក្មេងអីបើពោបានទាំងច័ន្ទបើផាមើលបើកូនណាឲ្យឡើងយងាអីសេះឆ្លើយថាបើពោបានមានរីករាយដូចតែម៉េចដោយសារណថ្លៃបើពោបានទាំងច័ន្ទបុផាបើកូនណាឲ្យឡើងជាកំស្រីហើយតាពីថ្ងៃនេះទៅលែងហៅអាហៅអីហៅតែលោកកំស្រីមួយជីវិតអីខ្ញុំបីចឹងសុំមកសិលោឬស្លាបកាមកសញ្ញាកំត្រៃផ្ដិតមេដៃសែកើយសែកើយសឡងជួយចាំជួយលឺអញផងកសិនទី1ទី2ទី3ប្រកាំងរណាអើយមិនចាក់ជីវិតពិតជាហៅខ្ញុំលោកកំស្រីដែលឮសូហៅអបថៅដៃសំឡុតឲ្យភ័យមកពេលហ្នឹងបើសិនជាពោបានមែនអញហៅទុកទុកជាម្ចាស់ដែរទុកគាត់ឯងនឹងជើងបកែទៅតាមណាបើនឹងជាងៀតដីសិនតយៈថ្ងៃណែនប្រាំងប្រាយជើងផ្លូវណានីយបថៅដៃអើយស្វាឆ្លើយថាចង់បានអើយកងសៃចិត្តស្ដាយជីវិតអីមួយវិស្វាចុកកំត្រាផ្ដិតតែមេដៃបច្ចសន្យានឹងស្ដាយកំណត់តែត្រឹម7ថ្ងៃបាមាទឹកបាត់តែមិនឃើញស្វាសំបកូនណាកុំពឹងអីបាមាទឹកបាត់តែបាថៅដៃធ្វើមុនទៅស្អីធ្វើបន7ថ្ងៃបើជូនលោកខ្ញុំផងអើយស្វាប្រដមេដៃអីបាច់បោះពួយចេញខ្វាច់លឿនតសែតដែតទៅសងយងកាត់ព្រៃនៅកោយ៉ាងនៅឯកើតឃើញទេតលិចកើតឯងពឹងអីតែនៅចាញ់បោកងាយយបថៅដៃសរៃចោមឡោមពាត់ចិត្តឥឡូវហើយអញមកយ៉ាថ្លៃខ្ញុំមកយ៉ាចោមឡោមពាត់ទៅអង្គស័យ
កុំតែចាញ់បោកអានឹងឲ្យសោះវាដោះខ្លួនណោភ័យពួនណោឲ្យបើថៅដៃមយលថាណែបងមនុស្សមិនចាំមើលដល់សន្យាថ្ងៃបបាត់បើថៅដៃចាំវិលសាលាវិញបងពៀជីតាមមើលស្វាស្វាដាំទីងវ៉ាសំដៅដីយកកៃព្រុកម៉ាត់បាត់មកទុំបើចេញក្បាលយកពោះយ៉ាងប៉ប៉ុណ្ណៃអុយសៃថ្វាយមង្គមសម្ដេចទៅពួនស្រាច់យ៉ាយលោកកុងសៃនគរយ៉ាងនៅឯកើតឃើញទេលលិចគឺតែងពឹងអីទៅនៅចាញ់បោកងាយបើថៅដៃសរីចោមឡំព័ទ្ធចិត្តឥឡូវហើយយោស្វាតាមមើលស្វាដាំទីងវ៉ាទៅដៅដៃចុះបាត់មកសទុះបើចេញក្បាលពោះយ៉ាងបើប៉ុណ្ណៃអុយសែងបានលីកុលស័យចូលទៅនគរយៈអុយជាសណ្ដានអើយស្ដាប់អោយជាចាប់បៃសូនបល័យអីខ្មៅក៏ក្រាក់យ៉ាក់ដកមុំអស័យបោះពួយវិលិចកិច្ចមកកើតវិញកំឡុងញញឹមមិញដាក់កុលស័យភ័យវិចអាសេះស្មានអាយៈភ័យចុកទៅដីពួនព្រៃបាត់អមយូលម្ចាស់ថ្លៃខ្ញុំហើយយៈស៊ីអស់ហើយបើថៅដៃក្បាលពុះប៉ិនក៏ជឿមិនមើលទេម្ចាស់ថ្លៃហើយទៅវាយោខ្លៃចុងទៅណាមិនចុះចុះធម្មអត់យៈខ្ញុំបាទទៅក៏បានឃើញចាក់ចុះបាត់មកសទុះបើចាញ់ក្បាលពុះបើប៉ិនអីអើយចាស្វាបានលីកុលស្ទ័យតាំងសូត្រតបល័យបានលីកុលស័យចូលទៅនគរយៈអើយចាសណ្ដានអើយស្ដាប់អើយចាក់កណវេកពលយៈចិត្តមកណាត់ងាយយៈដូចគ្នាអីគីតំងតបងមួយរឿងវាយបើកផ្លូវអើយបើកផ្លូវអើយអញចូលទៅអីដល់ដំណាក់ហែងនគរយៈអីអញនគរយៈនៅរឿងតតឹងរអាងប់អីពីរឿងកັບចាក់ដាក់មិនមែនធូទឹមដាក់ថ្នោតជូរហើយពីងលេចវត្តប្រាសាទនាងខ្មៅអើយអាយៈ5ដល់កូនចៅបើកផ្លូវមួយថ្ងៃឲ្យគេចូលអនុចុះព្រុកមុខកពន់យៈដាក់ដៃក៏បងងៃចេញពីដៃក្រាបថ្វាយបង្គំឲ្យចាក់មើលព្រះអង្គមានន័យទុកភ័យចាប់ស្ៃរដយោនគរចំណោះបាបត្រង់យោមានសង្គ្រាមអីអើយទៅណាហ៊ាននៃលោកលុយមេតាប្រាប់ឲ្យដឹងក្តីពីរឿងកាប់បីអត់ថយសងអើយមួយយ៉ាងមួយយ៉ៃវិញទៀតសូមអង្គមេតាឲ្យត្រាអណិតណាសូដល់ចិត្តខ្ញុំជាសេនាថ្ងៃនឹងខ្ញុំមកក្រោយគេគ្មានពេលទៅនេះចប់ប្រមាណថ្ងៃបានយាកើតតែខ្ញុំមកក្រោយគេប្រពន្ធឆ្លងទលេថ្មីឯអកពន្ធាអើអញក្រាន់បើជាងគេទាំងអស់អាមាតដូចស្ដាប់ខ្ញុំចុះក្រៅទៅវានោះកៃមកដូចជួសគ្មានអាណាចេះស៊ូអញវដឹងសំដីមានតែគាត់ឯងចេះកៃគួសំបំពាក់ស័កធំឥឡូវអីបានកើតជាខ្ញុំសាយរ៉ាឌីយ៉ូហៅសេនាមនគរចំណោះ
អាម៉ាត់ដូចស្ដាប់ខ្ញុំចោះក្តៅមយូលវងៃចៅឲ្យស្អីកាលវាល្ងាចមិញលួចកូនក៏មុំមីខ្ញុំទាំងថ្ងៃខ្ញុំឲ្យពលខ្ញុំចាប់បានដាក់ត្រង់ដែកស្រែកញ៉ាក្រោះដោយពពៀនព្រៃមានស្វាពីណាស្វាបាថៅដៃកន្លែងធ្វើសាក់5យកទៅទៀតទៅគុំបកការណាបន្តលេចស្វាចាប់ញេចឲ្យម៉ត់ឆ្អឹងគុំទៅខ្លាចណាចានឹងបន្តជួស្វាចាប់ញេចឲ្យដូចໃຈអញ្ចឹងណាទៅអាកូនក៏មុំដល់វិញចំធំដូចវិញចំខ្លាចុយបាយហើយនឹងជាប់គុកបំបាក់អពុកគ្មានធម៌មេតាណាងដឹកលុនកើតមកពីផ្កាគ្មានធម៌មេតាដល់បវរបីលើកទៅមួម៉ៅក្តៅចិត្តនឹងកូនស្រីម៉ៃអើយចាំតាំងពីតូចរហូតដល់ធំពេញនឹងកំមមិនដែលឲ្យយើងបលាក់ដីអាហាទៅពីបញ្ចុកនំបាញ់ឆៅនំមីបាញ់ដុកទៅពីបញ្ចុករៀងរាល់ថ្ងៃអីឡូវមកឲ្យខ្មាស់កៃអស់មន្ត្រីខ្មាស់គេមកកណាត់ថ្ងៃអើបើចឹងសុំទាំងម្ដាយទះព្រៀនបដៅថាទេកុំទះខ្ញុំនឹងហើយអ្នកថែរសាកូនកំមខ្ញុំបានសាកសួរដោយសំរុំថាគេអត់ដឹងខ្លួនទេនៃទូលបង្គំកុំទៅជឿស្រីវាស្រឡាញ់ប្ដីម្ដេចនឹងប្រាប់ធម្មតាជាស្រីនឹងប្រុសព្រះអង្គទ្រង់ជាបច្ចេះទៅចោះអានេះដូចជាសត្វត្រីចំណីភេបើឯងមិនត្រូវនឹងគេគេមិនស្រឡាញ់ទេឥឡូវសញ្ញោដាក់គេក៏គុណតាំងទៅយកវិញអញ្ចឹងសណានញាតិមិត្តស្ដាប់ខ្ញុំឲ្យស្វះស្វានេះចេះណាស់នីបថៅដៃអុយអកពាន់ត្រង់សពបតីអញ្ញមមួយថ្ងៃបាត់បអស់មិនចិត្តថាយីអាមាថាមកមកត្រូវអានេះចេះជាងអូអញទៅទៀតវៃបើចឹងឡើងវាយវាយបន្តិចចោះលើកឲ្យពោះកៃលោះអោយទៀតរបៀបគាត់ឯងប្រុសឯនោះជាស្រីតែលេងអស់ទំហឹងម៉ត់ចឹងកូនខ្ញុំវៃអកពាន់បើកដៃលីគុលស័យឡើងពីដៃលុយរហូតក្នុងដដល់លាត់មុងក៏លេចមើលមុខថាយើកូនស្រីមិនគួរបំបាក់អោពុកឲ្យខ្វាក់អស់ជាមន្ត្រីដាច់ធដាច់មេតាអាងតែខ្លួនកើតមកពីផ្កាលូសបខាន់ត្រាលក្ខណណាយកមកឲ្យអញតាមទៅបាញ់ចៅឲ្យស្អីទៅវណ្ណៃច័ន្ទបុផាសែមស្លៃថាណៃលោកបងយ៉ាកុំនៅមកចោតដីខ្ញុំមិនយកទៅលាក់ថាខ្ញុំនឹងស្រឡាញ់ប្តីនូសររបស់ប៉ាន់គេអត់ដឹងទេបងខ្ញុំសួរស្រីអកពាន់ព្រះជាងថ្ងៃស្ដាប់ពីដីពេញបតីអានេះចេះស្រីណាស់អានឹងមួយយ៉ាងនោះលីគុលស័យឡើងលុយរហូតដល់ក្នុងដឹងថាស្ងាត់កាលាខ្លួនម៉ាត់ទៅវាថៅដៃ
ក្តៅនេះក្តៅចំជាងយើខែចែកវឹងវឹកហក់ថ្ងៃផ្លេតអប់កោប្រប់ថ្ងៃនឹងព្រូងប់នឹងម្ចាស់ថ្លៃចាស់គើយអប់លីកៃអប់មិនស្អាតដៃទាំងពីររិតកលតែលៀនដាតវធុបន្តិចទៅម្ចាស់សាត្រីមយលបណ្ដូលលៃសារវងព្រះអង្គគង់នៅក្រៅដំណាក់ប្រើប្រកែកាប់ចាក់ឲ្យពលយៈចូលទៅយកស្រីអើបច្ចានុផាដឹងជាជាយបថៅដៃចោះខ្ញុំនឹកបងឯងថ្ងៃរវល់អីម៉េចក៏មិនឃើញមកអីស្វាស្រីថានឹកអីដល់ថ្ងៃក៏រឹតតែបញ្ញឹកចាន់វផាខ្ញុំមិនស្អីក៏កឹកថាយើលោកនេះបថៅដៃនោះសខ្ញុំលាក់ទុកមិនទាន់បានអោពុកបើអញ្ចឹងខ្ញុំផ្ញើនេះស្អីជាមួយនឹងបងហើយអីស្វាបានធូសបខាន់ឲ្យថ្លាយកតលាក់ទុកនេះចំជាមានតម្រេះព្រះអង្គឱបកខ្ញុំមិនឱបយប់ប្រយ័ត្នរបូតធ្លាក់ស្លាប់ទៅដីដៃមកខាងពោម្ចាស់សត្រីដៃមកខាងលីបថៅដៃកັບអសរីយកផ្លូវចេញហើយស្វាពោផុតពីវាំងដំណាក់ស្រែកហៅយ៉ាអើអកពន់នេះសូបីកនយើងអើយអញលាហើយឯងកំអន់ចិត្តអីបើមិនដែលឃើញអបថៅដៃអញសុំកូនស្រីឯងយកទៅសិញឯងមិនអីចឹងអីទេយកកូនអញទៀតទៅហើយអបថៅដៃអញមិនដែលឃើញអាណាសោះមិនដែលឃើញអាកាច់ចាញ់បោកអាគូតក្រក់កណ្ដាលដីយកទៅកំងថ្ងៃដាំងមកថ្វាយបង្គំសູ່ឯងបែបបៃសំគួរតែសៃរដ្ឋយោនគរចំណោះប៉ាបើត្រង់យកមានសង្គ្រាមអីឯងស្គាល់ស្មុំយយូមកដែរក៏ប៉ុន្តែគេលវលមួយថ្ងៃសួរតែលវលអីស្រីស្រីខ្ញុំឆ្លងទៅលេមិនអីចឹងទេយកកូនអញទៀតទៅហើយវៃពលយ៉ាងបតាំងកលាចំវាយពាត់វៃអបថៅដៃយកទៅធ្វើទុកពលយ៉ាងបតាំងកលាចំពាត់ស្វាវៃដូចស្និតជេកណែនទាំងដៃណែននឹងមេឃបាំងអស់ព្រៃសវណ្ណៃច័ន្ទបុផាអ្នកតបថៅដៃបងឯងចប់បីសន្ធឹកណាស់គេធ្លាប់តែសុខនៅជាមួយឪពុកមិនដែលមានទុក្ខមិនដែលមានភ័យថ្ងៃនឹងខ្ញុំខ្លាចយៈរបូតដៃធ្លាក់ពីបថៅដៃនឹកទៅអណត្តយៈមកទៅកន្ទ្រប់អួយស្វាធ្លាក់កន្ទុយយាយគប់កន្ទ្រប់បៃញាច់ចុយប៉ះអាចម្ដុំអាយៈសិតតែធំធំម្ដុំម្ដុំប៉ិនអាចតម្រៃអាមួយចាញ់វិគូតព្រោះត្រូវស្លោះមួយបកាច់ក្នុងព្រៃអបមាណៃណាក់ដែលការពារយប់យន់រុននៃខ្យាតម្រៃគៀបជើងដៃយំកណាត់ព្រឹកស្វាយកកទុយរុំម្ចាស់ស្រីដូចវល់ពាត់ជាប់ដើមឈើដៃមកខាងពោម្ចាស់ស្រីដៃមកខាង
កាប់អាសរៃ7យប់7ថ្ងៃផុតពីវងយ៉ាបងអើយបងពៀជីសេះបងពោមកហើយលូកងសៃយកថ្ងៃមុនវាចេញទៅលិចវាកាច់តាមណាអាចោយ៉ាងរៃក្រាន់តែដល់សន្យាថ្ងៃពោស្រីមកវាកើតវិញឯទុកកៃទងទូមនិញកាច់សម្ដេចបានសម្រេចឲ្យខ្ញុំសពបតីអីម្លេះទេលូកងសៃជឿញឲ្យលឿនកំចាំខ្ញុំទឿនលោកបថៅដៃមកចឹងបងឲ្យបងបថៅដៃបងប្រុងស្មារតីប្រែកលាទៅជាយៈហើយទៀតត្រកគីឲ្យវាជាងៀតបបាក់ចូលវាយចូលលៃកាត់ការក្នុងវងយៈខៃបើចឹងបងឲ្យបងប្រុងឲ្យស្មារតីខ្ញុំរុញ20ឲ្យសេះខាងសាច់ស្លៃថាបើទឹម20អញនៅបកែកុំលេង3កុំលេង4អញមិនបកែទេវៃអញរៀនពីសាលាលោកតាផ្ដាំថាតែជាង20អើយអុយស្វាចុះកុំត្រាសយាស្រាច់ឯងកំណត់នឹងសម្ដេចនឹងមនុស្សមីបើចឹងបងឯងប្រងបើស្មារតីខ្ញុំរុញ20ឲ្យបងថាមួយថ្ងៃមួយថ្ងៃខ្ញុំសញ្ញូម្ដងឲ្យព្រះអង្គដឹងដើមទុំមើលតាណាសញ្ញូចាំញឹកអានឹងវោវឹកឲ្យលោកកុងសីអុយស្វាបោះកៃពួយអីក្រោកអើយឡើងទៅកប់ពពកយ៉ាក់លើកតបមកឡើងល្ងឹតព្រៃអុយកឹមសន្ធឹកកៃយ៉ាងក៏ក្រាំងសឹងធ្លាក់បាក់កោដំរីអុយសវណ្ណៃច័ន្ទមោផាស្រីអូទៅកូនមិនស្រឡាញ់ព្រៃអោពៅវាក្រោយខ្នងអាកបនឹកទៅទៅក្រៅតែម្ដងលើកធ្នូឡើងប៉ងបាញ់សម្ដៅចៅអីសីព្រះអង្គក៏លើកកៃទ្រូបួងសួងសងសច្ចាអស់គុណទេវតាថែរសាព្រៃទេវតាចុងកោះទេវតាដើមកោះទេវតាកំមុំទេវតាកំឡោះទេវតាវែងទេវតាខ្លីមកជួយឲ្យជុំគ្មានសល់អ្វីបលែងាយសបាច់សយៈសស្រាច់គៀគ្នាមួយថ្ងៃព្រះអង្គសង្គ្រាមតាំងសល់7ឲ្យយប់7ថ្ងៃងប់យ៉ាងអលីងសូនអើយពៅវិថ្ងៃនេះទៅអូនឯងប្រុងព្រៀបស្មារតីអូនអើយអូនពៅអូលើកតបមកហើយអូនអត្រិតស្ងាត់សូនអូលើកតបមកហើយសែមអូនឯងប្រុងឲ្យខ្លួនប្រ
យ័ត្នឲ្យមួននាងកុំធ្វើកុំធ្វើឡាយបង្គីឲ្យចិត្តបង្កាយលើកតបមកឲ្យឃើញតែទុំជ័យអូនាយអូនបងម៉េចម៉េចកុំងាកពីក្រោយក្រងប្រយ័ត្នរបូតលាក់ស្លាប់ទៅដីអនុចអនូនអូនវលឹងអោបឲ្យរឹងពីក្រោយប្តីអេបើចឹងបងឲ្យបងមនុស្សមីប្រយ័ត្នពីក្រោយខ្នងឯងចង់ខ្ញុំបាទសមោះសੰឆាយុនសូមមិនទុនលើកហាត់បំបង់មង្គមប្រសងសុំគោរពលាបងប្អូនមីងមីអើយរសាសិល5ចាំសិល8ចេះចាំតិចទួយក្រែងលូមិនបរោះសុំលោកត្រាបណៃដំរីជើង4ជួនមានផ្លត់ប្រាច់ចាំសតគុំមានផាំងនេះរកាទិញថ្មីគុំបើមានកាំងស៊ីបាយនឹងឆ្នាំងគុំនឹងរីអាយបើចឹងសូមប្រសិទ្ធពវអាយសួស្ដីសូមជោគសូមជ័យស្រីមង្គលដូចតទៅអើយចៅមិនដែរបាយមានទេឮស្រួលហ៎នេះដាក់មីក្រូជាងអូព្រិតដាក់មីក្រូមិនសាននោះទៀតយកយកលើកទៅខាងបាត់វិចា
ចិត្តខ្ញុំបាទតាំងថ្វាយរំលឹកនឹកដល់ប្រវៃជនស្រីអើយព្រះអង្គដឹកនាំមកយុងស្លាត់សັດឲ្យហើយស្លាប់កាត់វិលវត្តសង្សារនេះផាត់ជាយនេះសំពងឯសោកយ៉ាងឯនឹងបើទោះបានដឹងលោកប្រឹងខំរៀនសូត្រកើតមកក្នុងលោកកៃគ្មានណាចេះឯងយើងត្រូវប្រឹងប្រែងចាប់សេចក្តីឯងស្រោកណោក្រសាំងអាយតែយើងកំភ្លឹងថ្ងៃរាំងដើមត្រង់ដើមត្រាវបាវនាងផ្អែកងៀតដើមពីងកំពីងពួយស្លៅស្លៅឆៅពួយតែសេចលោះត្រួយក្បែរដើមស្លែងអេយកធ្វើភ្នំរំកំបោពពិលស្ងោតកោត្រែងដើមដូងងាយដោះជ្រែងជាប់មាត់ជ្រុកមលុបដើមជ្រៃមលុបសន្ធៃបែកមែកសាខាឯងទៅយកកំពុងស្ពឺណាដល់ហើយស្មានគេទទួលបានច្រើនគេទទួល100 100ជាងបាន20ម៉ាត់ពុតតាតាដឹកថាក្មួយសឹកឲ្យក្មួយឈប់ឲ្យក្មួយឲ្យជាងគេកណាជាងផែខ្ទង់ចិត្ត3ម៉ោងទៅដល់កន្លែងមិញដល់កន្លែងថាអូនឯងអូនពៅអូលើកតបមកឲ្យជារឿងមិញហ្នឹងហើយលើកតបមកឲ្យអូនស្អែមកែមបបានាងប្រុងខ្លួនប្រយ័ត្នឲ្យមុននាងកុំធ្វើកុំធ្វើលើមិនភាកចិត្តបង្កាយលើកតបមកឲ្យឃើញតែតុងជ័យអូនហើយអូនបងមិនមិនកុំងាកពីក្រោយក្នុងប្រយ័ត្នរបូតធ្លាក់ស្លាប់ដល់ដីអនុយអនូនអូនម្លឹងអប់រឹងពីក្រោយប្រីនោះដល់តែនឹងតាតាមានរឿងណាដែរកំ plaign កំ plaign គឺមានចេះរឿងខ្លីដែរកំ plaign ហ្នឹងអេរឿងខ្លីខ្លីមានតែរឿងក្នុងអានសង30យុវជុលទេអត់ទេតែរឿងដូចថារឿងបែបកំ plaign អីចឹងណាអត់មានទេរឿងបថោដៃគ្មានរឿងកំ plaign រឿងអីទេតែជាងអត់ទេកណាអត់មានមានបើជាងរឿងជាងអី
មិនតែងទួចហ្នឹងគេក៏ប្លុកកំ្លែងលេងបានតាមម៉ោងគេហ្នឹងតាមដល់តាជាងដល់តារឿងរាវចេះបានជាងតាមប៉ុនទេហើយបើជាងថតតាមអានេះស្ទីបយូអាហ្នឹងដល់តាយកជាបៃនោះមកជាងដាក់ឲ្យបាននេះហើយឡាយទៅចាក់ហ្មងអត់មានអោយផាន់អោយច្រឡំទេដោយគ្រូឈួនអីចឹងគាត់មានរឿងតកិតនិយាយទីអាហ្នឹងតាមកំណាប់គឺចាស់ចាស់មកចេះតែទិញទៅចាំមកទៅមានទៅអីគេលោវាចាំអាហ្នឹងចឹងបើកណាកណថាប៉ុណ្ណេះកណថាមានពុត